ជម្រាបសួរបងប្អូនទាំងអស់គ្នាតោះសម្រាប់បងប្អូនណាដែលគាត់អត់ទាន់ចេះធ្វើនំពងមាន់ណាមករៀនធ្វើនំពងមាន់ជាមួយនឹងខ្ញុំទាំងអស់គ្នាហើយសម្រាប់រសជាតិនំពងមាន់លើកនេះគឺនេះខ្ញុំអត់មានលាយជាមួយនឹងស្លឹកតោយទេគឺធ្វើនំពងមាន់សុទ្ធតោះហើយចំណែកនេះជាគ្រីមដែលខ្ញុំយកទៅញ៉ាំជាមួយនឹងនំពងមាន់ហ្នឹងណារបៀបធ្វើគ្រីមហ្នឹងនេះខ្ញុំនឹងចេញវីដេអូនៅថ្ងៃបន្ទាប់ទៀតពីព្រោះបើដាក់ជាមួយគ្នាហ្មងគឺវាវែងពេកចាឥឡូវយើងទៅមើលពីវិធីធ្វើទាំងអស់គ្នាដំបូងគឺខ្ញុំមានពងមាន់12គ្រាប់ខ្ញុំយកវាទៅដាក់ផ្សេងគ្នាហើយផ្នែកក្រហមគឺខ្ញុំយកវាទៅលាយជាមួយខ្ទិះដូង160មីលីលីត្រហើយប្រេងឆា80មីលីលីត្រចាក់លាយជាមួយនឹងពងមាន់ហ្នឹងហើយនេះជាម្សៅមីខ្ញុំដាក់វា180ក្រាមត្រង់វាអញ្ចឹងបងប្អូនដើម្បីឲ្យសាច់នំយើងវាបានម៉ត់ល្អបន្ទាប់មកខ្ញុំថែអំបិលបន្តិចហើយកូរច្របល់ចូលគ្នាឲ្យសព្វចាធ្វើយ៉ាងណាឲ្យម្សៅវាលាយជាមួយនឹងពងមាន់ហ្នឹងហើយខ្ញុំទុកវាមួយឡែកសិនហើយចំណែកនេះគឺពងមាន់ផ្នែកសចាគឺខ្ញុំយកវាទៅវៃលាយជាមួយនឹងស្ករសដើម្បីឲ្យវាឡើងបងប្អូនឲ្យវាឡើងល្អស្ករសហ្នឹងគឺខ្ញុំដាក់វាចំនួន170ក្រាមគឺផ្អែមល្មមបងប្អូនអត់ផ្អែមខ្លាំងទេណាហើយខ្ញុំវៃពងមាន់ហ្នឹងរហូតដល់វាឡើងចាឡើងខាប់អញ្ចឹងឡើងសអញ្ចឹងហើយបន្ទាប់ពីវៃពងមាន់ផ្នែកសហើយខ្ញុំយកពងមាន់ផ្នែកក្រហមដែលមានលាយជាមួយនឹងម្សៅហ្នឹងចាក់លាយគ្នាតែម្ដងហើយបន្ទាប់មកយើងកូរឲ្យចូលគ្នាឲ្យសព្វឲ្យផ្នែកលឿងហ្នឹងចូលជាមួយផ្នែកសឲ្យខ្លះជាសាច់ល្បាយតែមួយនំពងមាន់នេះគឺគេអត់ប្រើមេទេបងប្អូនចាហើយនំវាឡើងបានល្អណាស់បងប្អូនចាំមើលពេលនំឆ្អិនណាចាគឺវាឡើងដោយសារពងមាន់ផ្នែកសដែលយើងវាយវាឲ្យឡើងចានៅពេលដែលយើងវាយផ្នែកសឲ្យបានឡើងល្អគឺនំរបស់យើងនឹងបានឡើងនៅពេលដែលចម្អិនហើយហើយបន្ទាប់ពីកូរម្សៅនឹងឲ្យចូលសព្វហើយខ្ញុំយកវាទៅចាក់ចូលទៅក្នុងកូនពុំចាពុំកណ្ដាស់នេះបងប្អូននេះខ្ញុំប្រើកូនពុំនេះហើយកូនពុំនោះវាទូចពេកអញ្ចឹងខ្ញុំមានការពិបាកក្នុងការដួសដាក់អញ្ចឹងខ្ញុំប្រើចាប្រដាប់ចាក់ម្សៅនេះចាវាងាយស្រួលហើយពុំកណ្ដាស់ហ្នឹងគឺខ្ញុំរុំជាមួយនឹងក្រដាសអាលុយមីញ៉ូមដើម្បីដុតវាចាដុតនំទៅគឺធ្វើឲ្យសាច់នំរបស់យើងវាឆ្អិនសព្វបានល្អហ្នឹងពេលយើងរុំជាមួយក្រដាសលុយមីញ៉ូមអញ្ចឹងហើយនិយាយទៅបើយើងអត់រុំក៏បានដែរប៉ុន្តែសាច់នំវាអត់សូវល្អដូចយើងរុំក្រដាសលុយមីញ៉ូមអញ្ចឹងទេហើយនេះខ្ញុំយកចាខ្ញុំចាក់ម្សៅចូលទៅក្នុងពុំហ្នឹងប្រហែលចាក់ប្រហែលកាចយើងមិនបាច់ចាក់ឲ្យពេញពេកទេពីព្រោះនំហ្នឹងវាឡើងណាវានៅឡើងទៀតនៅពេលដែលយើងយកវាទៅដុតហ៎ហើយក្នុងពុំហ្នឹងគឺខ្ញុំទ្រាប់ជាមួយនឹងក្រដាសដុតនំបងប្អូនដើម្បីកុំឲ្យវាស្អិតប៉ុន្តែតួយើងអត់ទ្រាប់ក៏វាអត់អីដែរចាពីព្រោះពុំក្រដាសហ្នឹងគឺគេធ្វើសម្រាប់ដុតនំហ៎ចាអញ្ចឹងគឺវាអត់ជាប់ទេល្អមែនតើប៉ុន្តែនេះខ្ញុំអត់ដឹងហ៎បងប្អូនចាប្រើលើកទី1ពុំទុយទុយអញ្ចឹងអញ្ចឹងនេះខ្ញុំយកក្រដាសហ្នឹងទ្រាប់ហើយមានពុំខ្លះក៏ខ្ញុំអត់បានទ្រាប់ដែរដល់ពេលនំឆ្អិនទៅគឺថាដូចគ្នាបងប្អូនគឺវាអត់ជាប់ទេគឺល្អចាហើយនេះខ្ញុំប្រើប្រដាប់ចាក់ម្សៅហ្នឹងបងប្អូនដើម្បីងាយស្រួលហើយខ្ញុំចាក់ចាហើយម្សៅហ្នឹងវាច្រើនអញ្ចឹងខ្ញុំចាក់ពុំក្រដាសទូចហ្នឹងផងហើយខ្ញុំប្រើពុំធំចាចាក់ជាមួយនឹងពុំមួយទៀតដែលមានទំហំធំជាងណាហើយសម្រាប់ការចម្អិនគឺយើងត្រូវដាំទឹកឲ្យពុះហើយយកចានដែកធំមួយចាក់ទឹកចូលបន្តិចបន្ទាប់មកយកចាសាច់ម្សៅដែលយើងចាក់ចូលក្នុងពុំទូចហ្នឹងយកមកដាក់ចាដាក់ក្នុងទឹកនឹងតែម្ដងបន្ទាប់មកខ្ញុំយកវាទៅដុតក្នុងម៉ាស៊ីនដុតឬក៏ក្នុងឡទៅណាចានេះខ្ញុំយកទៅដាក់ក្នុងឡដុតហ្នឹងហើយម្សៅវាសល់ច្រើនអញ្ចឹងខ្ញុំយកកូនថាសចាកូនពុំមួយទៀតហើយកាត់ក្រដាសដុតនំដាក់ទ្រាប់ពីក្រោមហើយនឹងគៀនគៀនហ្នឹងហើយសម្រាប់ការចម្អិនគឺដូចគ្នាខ្ញុំរុំជាមួយនឹងក្រដាសអាលុយមីញ៉ូមហើយពេលយើងរុំជាមួយនឹងក្រដាសអាលុយមីញ៉ូមអញ្ចឹងទៅធ្វើឲ្យសាច់នំរបស់យើងនឹងវាឆ្អិនខាងក្នុងបានល្អចាពីព្រោះក្រដាសអាលុយមីញ៉ូមនៅពេលដែលវាត្រូវក្តៅគឺវាកាន់ចាវាហប់វាងុំមែនតើហើយសម្រាប់ការចម្អិននឹងគឺដូចគ្នាបងប្អូនគឺយើងដាក់ក្នុងថាសធំមួយទៀតហើយចាក់ទឹកក្តៅចូលហើយយើងចម្អិនវាចានធំនេះគឺខ្ញុំចម្អិនវារយៈពេល90នាទីហើយចំណែកចានទូចនឹងខ្ញុំចម្អិនវាតែ20-25 នាទីទេបងប្អូនចាពីព្រោះវាទូចយកវាឆាប់ឆ្អិនហើយឥឡូវហ្នឹងចានំទូចទូចនឹងគឺវាឆ្អិនហើយខ្ញុំដកវាចេញហើយដកក្រដាសអាលុយមីញ៉ូមនឹងចេញដែរហើយនំពងមាន់នេះហ่าបងប្អូនគឺវាអត់ស្រកវិញទេនៅពេលដែលឆ្អិនហើយដកវាចេញពីឡដុតឬក៏ម៉ាស៊ីនដុតណាទុកវាឲ្យត្រជាក់ក្តៅគឺវាអត់ស្រកទេស្រកយ៉ាងច្រើនត្រឹម2-3% ទេបងប្អូននិយាយទៅថាអត់ស្រកសោះតែម្ដងចាហើយនេះជាគ្រីមចាសម្រាប់វិធីធ្វើគ្រីមដោយនេះខ្ញុំជម្រាបបងប្អូនអញ្ចឹងគឺនេះខ្ញុំនឹងបង្ហាញបងប្អូននៅចាវីដេអូក្រោយពីព្រោះខ្លាចវាវែងពេកចុះបងប្អូនចាអញ្ចឹងបងប្អូនកុំភ្លេចតាមដានទាំងអស់គ្នាហើយនេះជានំចានំចានធំហ្នឹងខ្ញុំដាក់ចំនួនវា90នាទី
ហើយឥឡូវនឹងវាឆ្អិនហើយខ្ញុំដកវាចេញពីពុំចាស់និយាយទៅនៅពេលដែលវាឆ្អិនភ្លាមគឺយើងត្រូវដកវាចេញពីពុំភ្លាមទៅណាបងប្អូនហើយទុកវាឲ្យត្រជាក់ក៏បានឬក៏បងប្អូនអាចញ៉ាំក្តៅក្តៅនឹងក៏បានដែរចាស់នេះខ្ញុំបកក្រដាស់វាទាំងនៅក្តៅចាយើងអាចទុកឲ្យវាត្រជាក់ក៏បានដែរបងប្អូនក្រដាស់ហ្នឹងអត់អីទេប៉ុន្តែនៅពេលដែលឆ្អិនភ្លាមគឺយើងត្រូវដកវាចេញពីពុំហើយបងប្អូនមើលសាច់ចាក់ឡងទុនល្មើយហើយពេលនេះខ្ញុំលើកចាលើកតម្លាក់វាវិញដើម្បីឲ្យបងប្អូនមើលថាវាទុនចាវាទុនយ៉ាងណាចាហើយសាច់វាគឺបែបហ្នឹងហើយទុកឲ្យវាត្រជាក់ក៏វានៅប៉ុណ្្នឹងដែរណាបងប្អូនគឺវាអត់ស្រកទៀតទេនេះវាស្រកអស់ហើយបងប្អូនឃើញវាស្រកអស់ហើយទេស្រកយ៉ាងច្រើន 2-3% ទេហើយឥឡូវនេះខ្ញុំកាត់ជូនបងប្អូនមើលចាមើលពីសាច់ខាងក្នុងណាគឺថាឡើងចាគឺបែបហ្នឹងហើយបកមកជាពិថាឈ្ងុយបងប្អូននៅឈ្ងុយពងមាន់ហ្នឹងខ្ទិះដូងចាហើយសាច់វិញអូយនិយាយពិថាទុនល្មើយហើយក្បួនធ្វើនំពងមាន់នេះហ่าបងប្អូនចានិយាយហើយនិយាយទៀតគឺថានាងខ្ញុំធ្វើ10ដងគឺសម្រាប់ចាគឺធ្វើបានជោគជ័យទាំង10ដងហើយក៏មានបងប្អូនខ្លះគាត់ធ្វើបានជោគជ័យតាមនាងខ្ញុំនិយាយទៅនាងខ្ញុំធ្លាប់ចេញវីដេអូច្រើនដងហើយបងប្អូនពីរបៀបធ្វើនំពងមាន់ហ្នឹងហើយចាមានទាំងវីដេអូលំអិតមានទាំងវីដេអូធ្វើនំពងមាន់ស្លឹកតើយនិយាយទៅមានច្រើនបងប្អូនអាចចូលក្នុង page ចាសម្រាប់ចាមើលវីដេអូហើយចាមានបងប្អូនខ្លះគាត់ធ្វើបានសម្រាប់ជោគជ័យហើយមានបងប្អូនខ្លះគាត់ធ្វើនៅមិនទាន់បានដែរណាបងប្អូន